ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះផងដែរនាងខ្ញុំនឹងរៀបជូនពុកម៉ែបងប្អូនពីប្រភេទបណ្ដូល AO សម្រាប់ប្រើនៅក្នុងប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធផងដែរចាបណ្ដូល AO ដែលនេះខ្ញុំបង្ហាញជូនពុកម៉ែបងប្អូននេះគឺជាប្រភេទ brand Pontron ចាដែលមានលេខកូដ ULP 31 40 80ផងដែរចាបណ្ដូល AO ក្នុងមួយដើមគឺផលិតទឹកបាន250លីត្រក្នុង1ម៉ោងផងដែរចាហើយបណ្ដូល AO គឺមានតួនាទីសំខាន់ខ្លាំងមែនទែននៅក្នុងប្រព័ន្ធម៉ាស៊ីនទឹកសុទ្ធដែលជួយបន្សុទ្ធទឹកនៃសារធាតុមិនល្អនៅក្នុងទឹកគឺបានកម្រិតខ្ពស់ស្តង់ដារតែម្ដងចាដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានជាប្រភេទបណ្ដូល AO ចាធ្វើការផ្លាស់ប្ដូរថ្មីឬមួយក៏ចង់ដំឡើងຂະຫນាតទឹកសុទ្ធຂະຫນាត250ឡើងទៅ300 500និង1000លីត្រចាបងប្អូនអាចជែងតំណតំណងនឹងកំងជាមួយនឹងខាងក្រុមហ៊ុនយើងខ្ញុំបានចាហើយសម្រាប់តម្លៃវិញគឺធានាជូនតែម្ដងគឺបានតម្លៃល្អតម្លៃបោះដុំពីរោងចក្រតសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការអាចជែងតាក់ទងមកកាន់ក្រុមហ៊ុនយើងខ្ញុំបានចាសូមអរគុណសូមជម្រាបលា